នាងខ្ញុំតាណាសូមគោរពនឹងជម្រាបសួរទស្សនិកជនដែលកំពុងតែតាមដានទស្សនាកម្មវិធីនៃកិច្ចសម្ភារជាទីមេត្រីចា៎ទស្សនិកជននៅថ្ងៃនេះនាងខ្ញុំកំពុងតែមានវត្តមាននៅឯអគ្គនាយកដ្ឋានពន្ធដារហើយវត្តមានរបស់នាងខ្ញុំនៅថ្ងៃនេះគឺនឹងជម្រាបជូនទស្សនិកជនអំពីព័ត៌មានដែលស្ដីអំពីពន្ធដារបន្ថែមទៀតហើយលោកអ្នកបានដឹងរួចមកហើយថាពន្ធដារគឺជាផ្នែកមួយដ៏សំខាន់នៃចំណូលរបស់រាជរដ្ឋាភិបាលហើយជារៀងរាល់ឆ្នាំលទ្ធផលជាវិជ្ជមាននៃអគ្គនាយកដ្ឋានពន្ធដារគឺតែងតែទទួលបានដូច្នេះចា៎ទស្សនិកជនយើងនឹងមាននៅព័ត៌មានជាច្រើនដទៃទៀតជម្រាបជូនលោកអ្នកទស្សនិកជនជាទីមេត្រីនៅថ្ងៃនេះនាងខ្ញុំទទួលបានការដល់កិត្តិយសពីអាយដាមគង់វិបុលដែលជាប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារកុំឲ្យខាតពេលយូរនោះនេះខ្ញុំសូមគោរពអញ្ជើញលោកអ្នកជួបជាមួយនឹងអាយដាមដូចតទៅនេះចាជម្រាបសួរអាយដាមចាជម្រាបសួរចាសុខសบายចាសុខសบายអរគុណច្រើនអាយដាមចាសូមថ្លែងអំណរគុណអាយដាមចាដែលបានចំណាយពេលវេលាដ៏មានតម្លៃផ្ដល់ជាកិត្តិយសសម្រាប់នាងខ្ញុំធ្វើជាកិច្ចសម្ភារនេះព្រោះថាយូរមែនតើចាប៉ុន្តែនាងខ្ញុំបានដឹងព័ត៌មានយ៉ាងច្រើនពីអគ្គនាយកដ្ឋានពន្ធដារហើយការជួបលើកដំបូងនេះសូមអបអរសាទរចំពោះអាយដាមចាស់ព្រោះថាលទ្ធផលឃើញថាវិជ្ជមានរហូតហើយជាពិសេសគឺក្នុងឆ្នាំ2018កន្លងទៅនេះឃើញក៏លើសផែនការបន្ថែមទៀតឆ្នាំ2019កន្លងទៅនេះបន្ថែមទៀតដែលយើងឃើញថាក្នុងរយៈពេលឆមាសទី1នេះចប់6ខែដើមឆ្នាំនេះក៏លទ្ធផលគួរឲ្យគាប់ប្រសើរផងដែរចាស់អាយដាមសូមជម្រាបជូនទស្សនិកជនយើងបន្តិចមកថាតើយ៉ាងម៉េចខ្លះដែរចាស់សមិទ្ធផលជារួមរបស់ខាងអគ្គនាយកដ្ឋានពន្ធដារនេះចាស់បាទសូមអរគុណរីករាយដែលបានចាជួបគ្នាជាថ្មីហើយនឹងបានមកសម្ភាសខ្ញុំសូមឆ្លើយនៅសំណួរថាលទ្ធផលជីវវិជ្ជមានរបស់អគ្គនាយកដ្ឋានពន្ធដារនៃក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុថ្មីថ្មីនេះដោយកញ្ញាឋានាបានជាស្រាប់ហើយថាអាយដាមឧបនាយករដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុបានអញ្ជើញជាអធិបតីនៃការប្រជុំបូកសរុបប្រចាំឆមាសទី1នៃលទ្ធផលនៃការប្រមូលចំណូលរបស់អគ្គនាយកដ្ឋានពន្ធដារខ្ញុំសូមជម្រាបជូនថានៅក្នុងឆមាសទី1នេះយើងបានទទួលលទ្ធផលជាវិជ្ជមានឥឡូវបើសិនជាយើងគិតអំពីតួលេខសរុបឃើញថានៅក្នុងឆមាសទី1នេះយើងបានប្រមូលចំណូលជាង 60% ហើយប្រហែលជា 67% បាទនៃផែនការអញ្ចឹងជាទូទៅ6ខែបើសិនជាយើងរកទៅ 50% ទេបាទប៉ុន្តែឥឡូវវាលើសចា 15 10% ជាងបាទអញ្ចឹងជាលទ្ធផលល្អហើយខ្ញុំសូមជម្រាបជូនផងដែរថាថ្មីថ្មីនេះទៀតតាមតួលេខសរុប7ខែនេះយើងបានប្រមាណជា 75.92% ហើយបាទអូក្នុងរយៈពេល7ខែ7ខែនេះបាទយើងខ្ញុំនឹងធ្វើការប្រជុំបូកសរុបនៅថ្ងៃទី20ខែសីហាខាងមុខនេះបាទដូច្នេះ 75.92% 7ខែចា៎រីឯបើនិយាយតួលេខសរុបវាបាន 66% 70ថាឥឡូវថា 67% ចាស់បាទចា៎នៃផែនការសម្រាប់ឆមាសទី1អញ្ចឹងលទ្ធផលនេះល្អឃើញថាទី1ខ្ញុំថាដោយសារតែស្ថិរភាពនយោបាយរបស់ប្រទេសស្ថិរភាពនៃម៉ាក្រូសេដ្ឋកិច្ចដែលធ្វើអំណោយផលដល់ការវិនិយោគនិងអាជីវកម្មនានា
ដែលមានកំណើននេះបាទអានឹងនិយាយឲ្យជារួមស្ថិរភាពនៃសន្តិសុខសង្គមស្ថិរភាពនៃប្រទេសជាតិទាំងមូលនិងស្ថិរភាពនៃម៉ាក្រូសេដ្ឋកិច្ចបាទអានឹងដែលជាកំណើនមួយទី2គឺជាលទ្ធផលមួយនៃកំណែទម្រង់ប្រព័ន្ធហិរញ្ញវត្ថុសាធារណៈដែលដាក់ចេញដោយក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុនិងយុទ្ធសាស្ត្រគៀងគរចំណូលរយៈពេលមធ្យមដំណាក់កាលទី1ឆ្នាំ2014-2018ចា៎ឥឡូវនេះយើងកំពុងតែបានចាប់ផ្ដើមអនុវត្តនៅយុទ្ធសាស្ត្រគៀងគរចំណូលរយៈពេលមធ្យម2019-2023បាទដាក់ចេញថែមទៀតហើយបាទដូច្នេះការងារដែលយើងទទួលបានជោគជ័យគឺជាលទ្ធផលនៃកំណែទម្រង់ប្រព័ន្ធហិរញ្ញវត្ថុសាធារណៈចានិងយុទ្ធសាស្ត្រគៀងគរចំណូលនេះឯងនៅក្នុងនោះមានការកំណែទម្រង់ច្រើនដែលយើងបានធ្វើកន្លងទៅនេះទីហោនៅក្នុងយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី3នៃរបស់រាជរដ្ឋាភិបាលគឺយើងពិនិត្យមើលមុំមួយដ៏សំខាន់នៅក្នុងយុទ្ធសាស្ត្រគៀងគរចំណូលនៅក្នុងចំណោមមុំទាំង4នៃយុទ្ធសាស្ត្រចតុកោណនោះជាយុទ្ធសាស្ត្រស្នូលគឺអភិបាលកិច្ចល្អបាទអភិបាលកិច្ចល្អនេះគឺយើងយកមកបំបែកចេញជាការកម្មវិធីនៃការគ្រប់គ្រងប្រព័ន្ធហិរញ្ញវត្ថុសាធារណៈនិងយុទ្ធសាស្ត្រគៀងគរចំណូលរយៈពេលមធ្យមឆ្នាំ2014និង2018ចា៎បាទអញ្ចឹងហើយបានអគ្គនាយកដ្ឋានពន្ធដារបានរៀបចំគោលនយោបាយកំណែទម្រង់នៃរដ្ឋបាលសារពើពន្ធរបស់ខ្លួនដែលមានការដាក់ចេញនៅផែនការយុទ្ធសាស្ត្រនិងផែនការប្រតិបត្តិច្បាស់លាស់នៅក្នុងនោះខ្ញុំគ្រាន់តែនិយាយខ្ញុំធ្លាប់បានលើកជារឿយៗកន្លងមកគឺមានយុទ្ធសាស្ត្រនៅក្នុងយុទ្ធសាស្ត្រគៀងគរចំណូលហ្នឹងមានគេហៅថាមុខងារស្នូលមុខងារស្នូលទាំង5គឺរៀបចំបានល្អប្រសើរឡើងវិញនៃការចុះបញ្ជីធ្វើបច្ចុប្បន្នភាពអ្នកដែលមានចុះបញ្ជីស្រាប់ចា៎ឲ្យ up to date ណានៅព័ត៌មានពង្រឹងការផ្តល់សេវាដល់អ្នកចុះពន្ធរៀបចំឲ្យបានល្អនៃការដាក់ឲ្យចាត់ចែងលិខិតប្រកាសបានល្អប្រសើរជាងមុនការរៀបចំបង្កើតយន្តការប្រព័ន្ធធ្វើសវនកម្មឲ្យបានល្អនិងការរៀបចំនៃការប្រមូលបំណុលនិងការដាក់ពាក្យបណ្ដឹងតវ៉ាយន្តការនៃបណ្ដឹងតវ៉ាបានច្បាស់លាស់នៅយុទ្ធសាស្ត្រស្នូលនេះបានជាចំណូលយើងមានការកើនឡើងលើសអំពីកំណើនសេដ្ឋកិច្ចផសសផសស 7% នៅក្នុងឆ្នាំកំណើនតែចំណូលពន្ធដារកំណើនជាង 20% នៅក្នុងមួយឆ្នាំហើយក៏យើងនៅក្នុងកំណែទម្រង់រដ្ឋបាលសាធារណៈនេះយើងមានមុខងារគ្រប់គ្រងចំនួន3ការពង្រឹងការគ្រប់គ្រងនៃរចនាសម្ព័ន្ធ
ឲ្យប្រសើរជាងមុនការគ្រប់គ្រងធនធានមនុស្សបានល្អជាងមុនចា៎និងសំខាន់មួយទៀតគឺការដាក់ឲ្យប្រើប្រាស់នៅប្រព័ន្ធបច្ចេកវិទ្យាព័ត៌មាន IT នេះគឺសំខាន់ណាស់ដើម្បីបំរើនៅមុខងារស្នូលទាំង5ហ្នឹងមុខងារគ្រប់គ្រងទាំង3ខាងក្រោមពង្រឹងរចនាសម្ព័ន្ធបានល្អពង្រឹងធនធានមនុស្សនិងដាក់ឲ្យដំណើរការនៅប្រព័ន្ធ IT IT ចា៎បាទអញ្ចឹងនេះគឺជាជោគជ័យមួយជាសមិទ្ធផលមួយល្អល្អប្រសើរដែលយើងធ្វើការកំណែទម្រង់នេះខ្ញុំមិននិយាយវែងឆ្ងាយអំពីលំអិតនៃយុទ្ធសាស្ត្រស្នូលនេះព្រោះដឹងហើយថាការពង្រឹងនៃការចុះបញ្ជីទី1យើងធ្វើបច្ចុប្បន្នភាពផងចាចុះបញ្ជីនៅក្នុងប្រព័ន្ធ IT ហ្នឹងការគ្រប់គ្រងទិន្នន័យអ្នកជាប់ពន្ធបានល្អវាឈានទៅដល់ការផ្ដល់សេវាបានល្អដែរខ្ញុំគាត់ឧទាហរណ៍ថាបើចុះបញ្ជីបានល្អនៅក្នុងប្រព័ន្ធ database ទិន្នន័យបានល្អគឺអ្នកជាប់ពន្ធទៅបង់ពន្ធនៅធនាគារមានទិន្នន័យច្បាស់លាស់ត្រឹមត្រូវបាទអញ្ចឹងគេអាចទៅបង់ធនាគារបានល្អប្រសើរបានលឿនងាយស្រួលជាងមុនគេក៏អាចចូលទៅក្នុងប្រព័ន្ធគេហៅ e-payment e-payment ហ្នឹងមានន័យថាបង់ពន្ធតាមប្រព័ន្ធអនឡាញបានពីព្រោះទិន្នន័យគេមាននៅក្នុងទិន្នន័យ database នៅក្នុងប្រព័ន្ធពន្ធដារហើយបាទពីមុនយើងទិន្នន័យជាកដាសចាហើយទិន្នន័យដាច់ដោយឡែកនៅតាមសាខាពន្ធដារនីមួយៗអញ្ចឹងយើងធ្វើការចុះបញ្ជីរៀបចំប្រព័ន្ធទិន្នន័យបានល្អជា centralized database មួយអញ្ចឹងអ្នកជាប់ពន្ធនៅភ្នំពេញបើចង់បង់នៅកំពង់សោមក៏បានអ្នកជាប់ពន្ធនៅកំពង់សោមឬក៏មកភ្នំពេញបង់ក៏បានដូចគ្នាទៅធនាគារណាក៏បង់បានដូចគ្នាដែរអញ្ចឹងទិន្នន័យវា centralized នេះសំខាន់បាទអញ្ចឹងការផ្ដល់សេវាបានល្អលុះត្រាអ្នកនឹងមកចុះបញ្ជីបច្ចុប្បន្នភាពព័ត៌មានបានល្អដែរហើយការចាត់ចែងលិខិតប្រកាសក៏យ៉ាងនេះឥឡូវនេះកញ្ញាឋានាដឹងហើយថាយើងមានប្រព័ន្ធ e-wat e-wat នឹងមានន័យថាម៉េច wat បង្វិលសងតាមប្រព័ន្ធ online wat credit គឺឥណទានយោង wat online ទៀតអញ្ចឹងបើអ្នកដែលមិនទាន់បានចុះបញ្ជីត្រឹមត្រូវឬក៏បច្ចុប្បន្នភាពត្រឹមត្រូវគឺមិនអាចទទួលបាននៅការបង្វិលសង online ទេចា៎បាទហើយមិញខ្ញុំនិយាយអំពីអភិបាលកិច្ចល្អចា៎វាឈានទៅដល់ចូលទៅក្នុងដំណាភាពប្រព័ន្ធនេះគឺជាការគ្រប់គ្រងមួយដែលមានដំណាភាពមែនតើពីព្រោះការដាក់បង្វិលសងបើសិនជាយើងរកអ្នកផ្គត់ផ្គង់មិនមានចុះបញ្ជីគឺអត់បានទេចាអ្នកដែលផ្គត់ផ្គង់ហើយចំណេញឲ្យគេហើយដែលមិនយក VAT មកបង់ពន្ធទេគឺប្រព័ន្ធយើងដឹងថាអ្នកនឹងផ្គត់ផ្គង់ចំណេញឲ្យអត់បង់ពន្ធអ្នកដែលទិញចំណេញពីអ្នកផ្គត់ផ្គង់យកមកវាយបញ្ចូលយោងឥណទានហ្នឹង
វាបានបញ្ជាក់នៅអ្នកគ្រប់គង់ supplier ច្បាស់ចាបាទហើយបើសិនជា supplier អត់ចុះបញ្ជីហើយចេញវិក័យប័ត្រឲ្យគេហើយប្រមូលចំណូលវត្តដែលអត់យកមកបង់ពន្ធគឺយើងដឹងភ្លាមបាទអញ្ចឹងប្រព័ន្ធនេះគឺជួយបានច្រើនជួយបានច្រើនលើក្នុងយុទ្ធសាស្ត្រមុំមួយនៃអបាកិច្ចល្អគឺយើងរៀបចំនៅប្រព័ន្ធនេះកាត់ឡើងអាយដាមសូមកាត់ប្រសាសន៍អាយដាមនៅពេលដែលអាយដាមបានមានប្រសាសន៍ពាក់ព័ន្ធទៅនឹងប្រព័ន្ធ e-vat នេះមានការលើកឡើងពីទស្សនិកជនរបស់យើងឬក៏អ្នកដែលគាត់ប្រើប្រាស់មួយចំនួនគាត់លើកឡើងថាពេលខ្លះប្រព័ន្ធមិនដំណើរការឬក៏ពេលខ្លះគាត់អត់អាច print invoice ឬក៏ claim invoice អីបានចំណុចនេះយ៉ាងម៉េចដែរចា៎បាទយើងខ្ញុំការដាក់ឲ្យប្រើប្រាស់ចម្បងខ្ញុំចាំថានៅក្នុងខែកុម្ភៈឆ្នាំ2019នេះដែលសេចក្តីណែនាំជាបទបញ្ញត្តិដោយឯកឧត្តមបញ្ញុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុគឺមានសេចក្តីណែនាំថាបើអស់លោកអ្នកចង់ធ្វើឥណទានយោងនៃអកលតម្លៃថែមឬក៏បង្វិលសងត្រូវតែចូលនៅក្នុងប្រព័ន្ធe-vat នេះឯងការលើកឡើងនេះវាជាការងារមួយអញ្ចឹងមែនប៉ុន្តែខ្ញុំសូមបកស្រាយថាការលើកឡើងនេះត្រឹមត្រូវប៉ុន្តែមូលហេតុរឿងអីបានជាការវាយបញ្ចូលទៅវាអត់ចូលឬក៏ការធ្វើអន្តរជាតិយងវាអត់ដើរមូលហេតុទី1ការគាត់មកចុះបញ្ជីឬបច្ចុប្បន្នភាពក្រុមហ៊ុនមួយចំនួនបានបញ្ចូលនៅព័ត៌មានដាក់ព័ត៌មានមកអត់ត្រឹមត្រូវមានន័យថាម៉េចបើសិនជាដាក់លេខទូរស័ព្ទខុសអំពីអ្នកដែលវាយបញ្ចូលទិន្នន័យ transaction ហ្នឹងគឺ message ដែល code ដែលអនុញ្ញាតឲ្យចូលហ្នឹងវាទៅទូរស័ព្ទអ្នកដែលមិនដឹងថាគាត់ដាក់ពីលេខណាមកផងហ្នឹងបាទចាអញ្ចឹងបើសិនអ្នកលេខវាយបញ្ចូលមកគាត់ដាក់លេខត្រូវទៅនឹងការចុះបញ្ជី message ការអនុញ្ញាតឲ្យចូលទៅក្នុងប្រព័ន្ធគឺត្រឹមត្រូវគាត់ចូលបានប៉ុន្តែគាត់អត់បានដាក់លេខទូរស័ព្ទអ្នកករណីកច្បាស់លាស់ត្រឹមត្រូវគឺវាយបញ្ចូលបាទអញ្ចឹងយើងខ្ញុំបានរៀបចំនៅយន្តការមួយ helpline ណាបើសិនជាក្រុមហ៊ុនដែលមានទិន្នន័យខុសហ្នឹងយើងឲ្យទៅសេជា email ជា telegram group ឬក៏ជា sms call center ចូលមកយើងនឹងធ្វើការបច្ចុប្បន្នភាពឲ្យភ្លាមភ្លាមបាទដើម្បីឲ្យប្រើប្រាស់ហ្នឹងអាហ្នឹងមូលហេតុទី1អញ្ចឹងហើយបានខ្ញុំយកចិត្តទុកដាក់មែនទែនចំពោះការធ្វើបច្ចុប្បន្នភាពទិន្នន័យអ្នកជាប់ពន្ធឬក៏ការមកចុះបញ្ជីហ្នឹងជួនកាលអ្នកខ្លះបរទេសមកចុះបញ្ជីពន្ធដារប៉ុន្តែដាក់លេខទូរស័ព្ទអ្នករត់ការតើអ្នករត់ការរត់ការឲ្យតែមួយជើងនៅពេលចុះបញ្ជីចប់គាត់ទៅបាត់ហ៎ចាទៅបាត់អាទូរស័ព្ទដែលអ្នករត់ការវានៅក្នុងទិន្នន័យហ្នឹងដល់ពេលវាយចូលទូរស័ព្ទដល់វាយចូលប្រព័ន្ធហ្នឹងមកវាលូត SMS ទៅអ្នករត់ការហ្នឹងហ
ញ្ចឹងវាអត់ដើរដំណើរការអ្នកខ្លះមានការរអ៊ូរទាំមានការលើកឡើងតិចទៀនច្រើនយើងខ្ញុំទទួលយក comment ហ្នឹងទាំងអស់ដើម្បីយើងមកធ្វើការរកថាតើវាបញ្ហាអីនេះបញ្ហាទី1ដែលទិន្នន័យមិនបានត្រឹមត្រូវជាពិសេសទូរស័ព្ទអ៊ីមែលហ្នឹងគឺអត់បានត្រឹមត្រូវអញ្ចឹងការធ្វើបច្ចុប្បន្នភាពដើម្បីឲ្យចូលក្នុងប្រព័ន្ធហ្នឹងបានត្រូវតែធ្វើបច្ចុប្បន្នភាពឲ្យត្រឹមត្រូវជាមួយនឹងព័ត៌មានរបស់ខ្លួនចា៎បាទទី2កាលដែលវាយinvoice អត់ចូលមានន័យថាអ្នកផ្គត់ផ្គង់ទំនិញនឹងមិនមាននៅក្នុងប្រព័ន្ធ database យើងបាទតែអត់មាននៅក្នុងប្រព័ន្ធ database មានន័យថាអ្នកនឹងប្រមូលវត្តទៅអត់មិនដឹងទៅយកមកបងពុននៅណាអញ្ចឹងយើងខ្ញុំអត់អនុញ្ញាតឲ្យធ្វើអនុទានកាត់កងអនុទានឬក៏បំលសងទេចាចាពួករដ្ឋមិនមានថវិកាដើម្បីយកមកទូទាត់អ្នកដែលសុំបំលសងហើយរដ្ឋត្រូវទៅប្រមូលយកពីអ្នកផ្គត់ផ្គង់ដែលប្រមូលវត្ត VAT ចំនួនរដ្ឋយើងណាមិនយកមកបងឲ្យរដ្ឋគឺមិនអាចធ្វើអញ្ចឹងទៅបានទេអញ្ចឹងប្រព័ន្ធនេះប្រាប់ថាយើងមិនអាចអនុញ្ញាតឲ្យធ្វើអនុទានឬក៏បង្វល់សងបាននេះបាទឧទាហរណ៍មាន invoice ខ្លះទូទូចទេដាក់ជា general customer ឧទាហរណ៍អ្នកដែលវាយបញ្ចូលមកហ្នឹង general customer ហ្នឹងគឺយើងចង់ដឹងថាអ្នកដែលផ្គត់ផ្គង់ទំនិញហ្នឹងលេខវត្តប្រមាណបាទឈ្មោះអីណាដល់អញ្ចឹងគាត់អត់មានដាក់ឈ្មោះអ្នក supplier គាត់ដាក់ general customer វាយបញ្ចូលអត់បានបាទយើងខ្ញុំបានបញ្យលទៅវិញហើយបាន reject ទៅវិញហើយអញ្ចឹងប្រព័ន្ធនេះបើសិនជាអ្នកដែលទៅទិញតំណែងហើយចេញវិក័យប័ត្រมันមានទៅតាមវិធានវិក័យប័ត្រណែនាំដោយអគ្គនាយកដ្ឋានពន្ធដារគឺវាយអត់ចេញពីព្រោះវិក័យប័ត្រខ្លះទៅទិញទៅទពុំខ្លះទៅទិញបោះពុំខ្លួនឯងយកមកទៅសេថាំងផ្គត់ផ្គង់តំណែង10,000ដុល្លារទេហ៎ចាយកវត្ត1000ដុល្លារ10,000ហើយអ្នកដែលជាប់ពន្ធទៅទិញយកមកដាក់ខាងគាត់បានបង់វត្ត1000ហើយគាត់សុំបង្វិលសងវិញតើរដ្ឋយកលុយពីណាមកបង្វិលសងបើសិនជាវិក័យប័ត្រហ្នឹងអត់មានវិធានវិក័យប័ត្រអត់មានលេខ supplier ធំត្រូវអត់មានអ្នកផ្គត់ផ្គង់ធំត្រូវអញ្ចឹងវត្ត VAT 10% 1000ដុល្លារហ្នឹងគឺវាយមិនចេញតែបើសិនជាគាត់យកវិក័យប័ត្រច្បាស់លាស់ធំត្រូវដែលមានទិន្នន័យរបស់អគ្គនាយកដ្ឋានពន្ធដារមកចុះបញ្ជីបងពុននេះច្បាស់លោះអត់បញ្ហាប៉ុន្តែ system ហ្នឹងវា cross check ទៅចុងខែថាអ្នកជាប់ពុនណាដែលគ្រប់ផ្គងទំនិញដែលប្រមូលវត្តសរុបឧទាហរណ៍10,000ដុល្លារឬ20,000ដុល្លារគាត់ត្រូវយកមកដាក់លិខិតប្រកាសក្នុងប្រចាំខែហើយបើគាត់មិនបង់ប្រចាំខែទេមានន័យថាតាមច្បាប់ត្រូវផាកពីនៃបាទពួកគាត់មានចេតនាយកលុយវត្តលុយរដ្ឋហ្នឹងជាថវិការដ្ឋហ្នឹងយកទៅប្រើប្រាស់សម្រាប់ប្រយោជន៍ខ្លួនឯងអត់បានទេអញ្ចឹងអាប្រព័ន្ធវត្ត system នេះគឺវាជួយច្រើនចា៎
ដែលធ្វើឲ្យយើងរក្សានៅចំនួនពុនបាទច្រើននេះអាយដាមចាស់បើគិតជាភាគរយពីចំនួនផ្សេងផ្សេងពីវត្តនេះពួកនឹងខ្ញុំបានដឹងថាយើងមានទាំងផ្នែកខាងអាចរណៈទ្រពមានផ្នែកមជ្ឈបាយដឹងជូនឬក៏អីសម្រាប់វត្តនេះយ៉ាងមិនដឹងចា៎រយៈពេល6ខែនេះចាប់ផ្ដើមពីយើងចេញនៅប្រព័ន្ធនេះយើងឃើញថាកំណើននៃការប្រមូលវត្តបើប្រៀបធៀបនឹងឆ្នាំទៅជាង 30% អូបាទបានកើនឡើងបាទកើនឡើងជាង 30% នៃការប្រមូលវត្តប៉ុន្តែបើគិតជាសមមាត្រនៃចំនួនពន្ធដារសរុបតើតើវត្តនេះចូលរួមចំណាយប្រមាណភាគរយដែរចា៎នៅក្នុងនោះវា 36.6% ច្រើនចា៎ច្រើនចា៎នៅក្នុងចំនួនទាំងអស់ហ្នឹងយើងឃើញថាវត្តនេះចំនួនច្រើនជាងគេពន្ធទៅប្រាក់ចំណូលពន្ធប្រាក់ចំណេញចា៎នៅក្នុងឆ្នាំ2019នេះមានការកើនឡើង 27% អញ្ចឹងប្រព័ន្ធនេះគ្រប់គ្រងតាមានតម្លាភាពនៅក្នុងការគ្រប់គ្រងធ្វើឲ្យប្រាក់ចំណូលវាឡើងដែរឧទាហរណ៍អ្នកខ្លះប្រកាសអត់គ្រប់ពីមុនមកចំណូលតិចចំណាយច្រើនវាខាតច្រើនចា៎តែបើសិនចំណូលនេះគេ cross check បានល្អអីបានល្អមានន័យថាក្រុមហ៊ុននីមួយៗមានចំណូលច្រើនហើយចំណូលច្រើនចំណាយតិចឡើងប្រាក់ចំណេញច្រើនបាទហើយក៏ពិសេសក៏យើងមានការគ្រប់គ្រងប្រសើរជាងមុនបាទក៏ពិសេសហ្នឹងគឺទៅលើតំណែងមួយចំនួនដែលជាប់ក៏ពិសេសមានបរិយស្រានិងតំណែងពិសេសមួយចំនួនដែលត្រូវជាប់ពន្ធឬអកពិសេសអកពិសេសបាទហើយប្រាក់ពន្ធប្រាក់បៀវត្តក៏អញ្ចឹងដែរមានការកើនឡើងដែរ 12.2% ពន្ធនៅលើប្រថាប់ត្រាឆ្នាំ2019នេះមានការកើនឡើងច្រើនច្រើន 50% បាទបាទហើយពន្ធលើឈ្នួលផ្ទះលើដីឆ្លៀតមានការកើនឡើង 54% បាទចឹងសកម្មភាពនៃការជួលនៃការលក់ដូរអចលនទ្រព្យនេះមានការកើនឡើងបាទច្រើនយើងគិតឃើញថាគ្មានឆ្នាំណាដែលមានស្ថិរភាពជាងឆ្នាំ2019បន្ទាប់ពីលទ្ធផលនៃការបោះឆ្នោត2018បាទគឺស្ថិរភាពធ្វើឲ្យវិស័យអចលនទ្រព្យនេះឡើងមានន័យថាម៉េចគេមកវិនិយោគលើរោងចក្រសហគ្រាសអីទាំងអស់ហ្នឹងគឺគេហៅថាមានការជឿទុកចិត្តនៅលើរដ្ឋាភិបាល confidence ចា៎នៃប្រទេសទាំងមូលថាមានស្ថិរភាពអញ្ចឹងគេវិនិយោគលើអចលនទ្រព្យឬវិស័យឧស្សាហកម្មក្តីគឺមានការកើនឡើងបាទធ្វើឲ្យសេដ្ឋកិច្ចមានកំណើនល្អធ្វើឲ្យចំណូលឡើងដែរចា៎បាទភ្ជាប់ជាមួយនឹងចំណុចនេះនឹងខ្ញុំបានដឹងថាអាយដាមរួមជាមួយនឹងក្រុមការងាររបស់ខាងអគ្គនាយកដ្ឋានពន្ធដារបានអញ្ជើញទៅខេត្តព្រះសីហនុចា៎អញ្ជើញទៅនោះចា៎យ៉ាងដូចម្ដេចខ្លះដែរអាយដាមអ្វីដែលជាផែនការបတ်ប្រកាសរបស់អគ្គនាយកដ្ឋានពន្ធដារចំពោះខេត្តព្រះសីហនុនោះចា៎យើងខ្ញុំទៅនេះគឺទីមួយចង់ចុះទៅធ្វើការនៅចង់ទៅមើលនៅស្ថានភាពចំណូលពីព្រោះចំណូលនៅខេត្តព្រះសីហនុនេះយើងឃើញថាវិនិយោគមានការកើនឡើង
្រើននៅខេត្តសៀមរាបយើងឃើញថាវិស័យសំណង់មួយចំនួនវិស័យទេសចរហើយនឹងអូតែលមួយចំនួនឃើញថាមានការកើនឡើងច្រើនគួរឲ្យកត់សម្គាល់អញ្ចឹងហើយខ្ញុំចុះទៅធ្វើការជាមួយនឹងអាយដាមអភិបាលខេត្តក៏ដូចជាមន្ត្រីពាក់ព័ន្ធនៅក្នុងមន្ទីរយើងនេះដើម្បីក្នុងគោលដៅពង្រឹងនៅចំណូលរបស់ពុនដាក៏ដូចជាចំណូលខេត្តដែរបាទយើងខ្ញុំចុះទៅនេះគឺចង់ពង្រឹងព្រោះយើងបានដាក់កម្លាំងទៅហើយអំពីការអង្កេតសហគ្រាសឃើញសហគ្រាសមួយចំនួនដែលមកបើកនៅខេត្តសៀមរាបមិនទាន់បានចុះបញ្ជីបំពេញបាទអានោះសំខាន់បាទព្រោះដើម្បីពង្រឹងនៅតម្លាភាពពង្រឹងនៅអបាល់កិច្ចល្អពង្រឹងតម្លាភាពហើយពង្រឹងនៅភាពស្មើគ្នានៃការបំពេញគឺយើងត្រូវខិតខំជំរុញឲ្យសហគ្រាសទាំងអស់ចុះបញ្ជីបំពេញដូចគ្នាខ្ញុំឃើញថាសហគ្រាសមួយចំនួននៅខេត្តសៀមរាបមិនទាន់បានចុះបញ្ជីដូច្នេះដើម្បីជំរុញការជំរឿនក៏ដូចជាអង្កេតសហគ្រាសជំរុញឲ្យអ្នកទាំងនោះមកចុះបងពុនខ្ញុំត្រូវកិច្ចសហការធ្វើការសហការមួយជាមួយអាជ្ញាធរមូលដ្ឋានបាទដើម្បីប្រមូលទិន្នន័យទាំងអស់ឲ្យអ្នកទាំងនោះបងពុនស្របតាមច្បាប់បាទមិនទុកឲ្យនៅអត់បងពុនហើយអ្នកដែលបងពុនចិត្តបងទៅនៅដល់បងពុនអញ្ចឹងអត់សមភាពគ្នាទេចាធ្វើឲ្យមានការលើកទឹកចិត្តដល់អ្នកដែលបងពុនលែងបងពុនវិញបាទហើយខ្ញុំទៅជំរុញហ្នឹងចាចាឥឡូវនេះក្រុមការងារចុះអង្កេតរបស់គណៈយុត្តិធម៌ពុនណាកំពុងតែធ្វើការនៅទីនោះបាទអាចជាបេសកកម្មរយៈពេលខ្លីឬក៏ត្រូវបន្តអឺធ្លាប់ធ្វើឆ្នាំ2017ម្ដងហើយចាប៉ុន្តែឥឡូវនេះដោយសារតែមើលឃើញសក្តានុពលនៃការបើកអាជីវកម្មនៃរបស់អ្នកវិនិយោគថ្មីថ្មីយើងខ្ញុំចាត់ក្រុមការងារទៅម្ដងទៀតនៅប្រហែលខែនេះយើងចាត់ទៅដូចជាបានមួយខែពីរខែហើយទៅធ្វើការហ្នឹងប៉ុន្តែដើម្បីពង្រឹងនៃការធ្វើអង្កេតសហគ្រាសនេះបានជោគជ័យមានប្រសិទ្ធភាពខ្ពស់យើងត្រូវការសហការពីអាជ្ញាធរមូលដ្ឋានចា៎ពីព្រោះយើងឃើញសក្តានុពលនៃចំណូលនៅខេត្តសៀមរាបនេះទាំងចំណូលរដ្ឋនិងថ្នាក់ក្រមជាតិនៅមានកម្រិតឧទាហរណ៍បើសិនជាគាត់ចុះបញ្ជីបានត្រឹមត្រូវចំណូលមួយចំនួនដែលនៅខេត្តឧទាហរណ៍ថាការជួលទីតាំងខ្ញុំដឹងថាកន្លែងខ្លះជួលមួយខែដីមួយដុំប្រហែល1000ការ៉េឬជា80000ទៅ100000ដុល្លារមួយខែបាទអញ្ចឹងពុនឬឈ្នួល 10%តើទៅបងមកឲ្យរត់តែការជួលទាំងនោះមានខ្លះអត់ដែលបងពុនទេលក្ខផងអីផងអញ្ចឹងយើងដើម្បីពង្រឹងនៅចំណូលខេត្តហ្នឹងផងខ្ញុំបានជម្រាបអាយដាមអភិបាលខេត្តថាយើងត្រូវតែសហការគ្នាហើយដើម្បីឲ្យចំណូលខេត្តហ្នឹងមានការកើនឡើងដើម្បីយកទៅអភិវឌ្ឍនៅខេត្ត
ូវតែជួយគ្នាបាទប្រាប់ពុនដាមកថាទីតាំងនេះជួលប៉ុន្មានជួលប៉ុន្មានយើងនឹងពង្រឹងឲ្យជំរុញឲ្យអ្នកជួលគេហៅ tenant and leasee អ្នកដែលជួលឲ្យគេម្ចាស់ចលនាទ្រព្យនិងអ្នកជួលដើម្បីឲ្យគ្រប់កតបកិច្ចច្បាស់លាស់បាទការបងពុនបាទព្រោះចំណូលនេះធំដែរបាទមួយទៀតចុះទៅពង្រឹងកិច្ចសហប្រតិបត្តិការនៅលើពុនឬចលនាទ្រព្យពីព្រោះ3ឆ្នាំមុនវាដីនៅតែ5000ការ៉េបងតែដីឯងប៉ុន្តែឥឡូវជាអផាតមិន20ជាន់ហើយហ្នឹងអផាតមិនប្រហែលជា300ផ្ទះហើយអញ្ចឹងវាคล้ายទៅជា300អចលនទ្រព្យដែលត្រូវជាប់ពន្ធចាអញ្ចឹងអត់ទាន់បានបច្ចុប្បន្នភាពទេមន្ទីររៀបចំដែនដីត្រូវតែសហការជាមួយនឹងអញ្ញាធោឬក៏សាខាពន្ធដារដើម្បីយកទិន្នន័យមកធ្វើបច្ចុប្បន្នភាពចុះបញ្ជីដើម្បីឲ្យម្ចាស់ចលនទ្រព្យទាំងនោះបង់ពន្ធលើអចលនទ្រព្យហើយពន្ធនេះគឺជាពុននៅថ្នាក់ក្រមជាតិនៅថ្នាក់អាជ្ញាធរមូលដ្ឋានដែលត្រូវយកទៅអភិវឌ្ឍលូទឹកទៅធ្វើសម្អាតអនាម័យទៅធ្វើអីទាំងអស់នោះដើម្បីអភិវឌ្ឍខេត្តនោះចា៎ពុនអាចណៈទ្របពុនលើថ្លៃឈ្នួលអពុនបឋត្រាក៏នៅថ្នាក់ក្រមជាតិដែរអញ្ចឹងការជួញដូរការលក់អាចណៈទ្របអីនេះគឺសំខាន់តម្លៃនៃអាចណៈទ្របនៅខេត្តកំពង់សោមពីមុនដី1ការ៉េឧទាហរណ៍20-30ដុល្លារឥឡូវឡើងរាប់ពាន់ហ្នឹងបាទអញ្ចឹងវាត្រូវតែពិនិត្យនៅតម្លៃហ្នឹងឲ្យបានច្បាស់លាស់យើងបានធ្វើឲ្យគណៈកម្មការរៀបចំអចលនទ្រព្យវាតម្លៃហ្នឹងបានធ្វើឲ្យហើយតម្លៃថ្មីបានទៅតែបានចេញនៅក្នុងខែកក្កដានេះទេអូចា៎អញ្ចឹងតម្លៃវាមានបច្ចុប្បន្នភាពហើយប៉ុន្តែកន្លែងខ្លះតម្លៃក៏វាអត់ទៅតាមទីផ្សារជាក់ស្ដែងក៏ត្រូវការធ្វើបច្ចុប្បន្នភាពដែរកុំទុកចាំឲ្យយូររហូតដល់5ឆ្នាំ10ឆ្នាំធ្វើម្ដងអត់បាននេះចា៎អញ្ចឹងតម្លៃត្រូវទៅវាយតម្លៃឲ្យបានច្បាស់លាស់ដែរអញ្ចឹងឯកឧត្តមអត់បាល់ខេតក៏លោកឯកភាពថានឹងសហការគ្នាធ្វើការរួមគ្នាប្រមូលចំណូលជូនរដ្ឋផងនិងខេត្តផងអាចនឹងមានឱកាសសម្រាប់ខេត្តដទៃទៀតដែលអគ្គនាយកដ្ឋានពន្ធដារនឹងធ្វើដូចនៅខេត្តព្រះសីហនុនេះដែរយើងមានគោលការណ៍ទូទៅទាំងអស់បាទទូទៅទាំងអស់ហ្នឹងប៉ុន្តែយើងផ្ដោតទៅលើខេត្តដែលមានសក្តានុពលជាងគេសិនហើយបានបន្តមកទៅយើងទៅខេត្តបន្តប៉ុន្តែមិនមែនថាយើងមិនបានធ្វើការទេកន្លងទៅបច្ចុប្បន្នភាពនៃចលនាទ្របគឺគ្រប់ខេត្តក្រុងទាំងអស់តម្លៃចលនាទ្រព្យហ្នឹងយើងបានធ្វើហើយដែលឯកឧត្តមឧបនាយករដ្ឋមន្ត្រីបានចុះហត្ថលេខានៅលើតារាងតម្លៃឧបសម្ព័ន្ធតម្លៃដីនៅតាមដងផ្លូវនានានៃខេត្តគ្រប់ខេត្តអស់ហើយយើងបានអនុវត្តយើងផ្សព្វផ្សាយតាំងពីខែ3មករហូតដល់ខែ7យើងទុកពេលវេលាឲ្យធ្វើការផ្សព្វផ្សាយគ្រប់ខេត្តក្នុងទាំងអស់ថាតម្លៃចលនាទ្រព្យមានការកើនឡើងទៅតាមទីផ្សារហើយសូមឲ្យផ្សព្វផ្សាយចា៎បាទអញ្ចឹងនៅខែកក្កដានេះគឺយើងបានអនុវត្តនៅបារ៉ែមតម្លៃថ្មីហើយបាទតម្លៃកន្លែងខ្លះវាអាចឡើងខ្ពស់ទៅតាមនេះដែរព្រោះយើងអត់បានធ្វើបច្ចុប្បន្នភាពយូរហើយចា៎បាទដូច្នេះហើយ
ខ្ញុំថាយើងកុំឲ្យទុកចោលយូរទៀតយើងត្រូវតែធ្វើបច្ចុប្បន្នភាពឲ្យទាន់ពេលវេលាយ៉ាងហោចក៏បានរាល់ឆ្នាំឬក៏2ឆ្នាំម្ដងដែរបាទជាការអាប់ដេតនៅបាទការអាប់ដេតតម្លៃបាទប៉ុន្តែក្នុងតម្លៃនេះនាងខ្ញុំចង់ឲ្យអាយដាមបញ្ជាក់ជូនទស្សនិកជនរបស់យើងដែរថាមិនមែនជាតម្លៃទីផ្សារពេកទេដូចជាអ្វីដែលនាងខ្ញុំដឹងគឺជាតម្លៃកណ្ដាលមួយអញ្ចឹងណាចាបាទដែលអតិថិជនឬក៏ប្រជាពលរដ្ឋទាំងអស់អាចទទួលយកបានយើងមានអនុគណៈកម្មការខេត្តក្រុងទាំងអស់គ្រប់ខេត្តយើងមានបង្កើតអនុគណៈកម្មការដើម្បីវាតម្លៃហ្នឹងអញ្ចឹងតម្លៃហ្នឹងខាងអភិបាលខេត្តជាប្រធានអនុគណៈកម្មការហ្នឹងស្រាប់គឺគាត់ដឹងថាតម្លៃហ្នឹងប្រហែលណាគាត់យកព័ត៌មានពីក្រុមហ៊ុនអចលនទ្រព្យទ្រព្យ real estate ណាបាទផងយកតម្លៃតាមការស្ទង់តម្លៃផងហើយបូកជាមួយនឹងការផ្ដល់មតិនៅក្នុងអនុគណៈកម្មការហ្នឹងតម្លៃហ្នឹងមិនកំណត់នៅក្នុង maximum តម្លៃទីផ្សារទេគាត់ខ្ញុំឧទាហរណ៍ថាឥឡូវផ្លូវនរោដមមាន1ដី1ការ៉េឥឡូវមិនតិចជាង8000ទៅ10000នេះឧទាហរណ៍ចាប៉ុន្តែនៅក្នុងតម្លៃនេះយើងកំណត់ប្រហែលជា5000នេះបាទបាទអញ្ចឹងវានៅក្នុងចន្លោះមួយដែលទទួលយកបាននេះបាទអញ្ចឹងមិនឲ្យ maximum ទេចាបាទយើងទៅមើលនៅចំណូលទីមួយការចុះបញ្ជីធ្វើបច្ចុប្បន្នភាពឬក៏ចម្រឿននៃសក្តិភិសពីយើងមើលតម្លៃអចលនទ្រព្យពន្ធប្រថាប់ត្រាពន្ធលើអចលនទ្រព្យហើយទី3ឬពន្ធឈ្នួលផ្ទះដែលមានសក្តានុពលហើយទី4ចំណូលទូទៅផ្សេងៗទៀតនៅអាជីវកម្មមួយចំនួនឃើញថាធំគាត់អាចលាក់ខ្លួននៅដូចជាហោរ៉ាអូតែលធំធំមួយចំនួនគាត់លាក់ខ្លួននៅសាខាខណ្ឌចំជីនៅខណ្ឌនេះប៉ុន្តែគាត់ទៅបើកអូតែលមួយឬកាកាស៊ីណូមួយនៅខេត្តសិនុទៅដល់ខេត្តសាខាពន្ធដារខេត្តថាចំជីនៅភ្នំពេញហើយអត់ទៅមើលអាជីវកម្មសុបួលធំធេងទេអញ្ចឹងដល់ពេលឆ្លោយដាក់គ្នាទៅវិញទៅមកមិនឃើញថាវាជាចន្លោះមួយដែលអ្នកនោះគេចបាទចូលទៅមើលនឹងគឺថានៅក្នុងខេត្តបរសេនុនេះយើងឃើញមានវិស័យទេសចរអូតែលធំធំមួយចំនួនចា៎គាត់មានការគេចវេះបងប្អូនយើងត្រូវពង្រឹងនៅការគ្រប់គ្រងប្រមូលចំណូលបានច្បាស់លាស់ដែរព្រោះអូតែល1200កន្ទប់ដែលមានមនុស្សសម្រាប់ 80% 90% มันអាចប្រកាសបងពុនទៅ 20% អីទេបាទហ្នឹងក៏យើងខ្ញុំទៅជំរុញដែរអាហ្នឹងឧទាហរណ៍នៅក្នុងពីមុនគាត់បងពុនលើអូតែលមួយអូតែលហ្នឹងគាត់ប្រកាសបងពុនតែគាត់ជួលទៅឲ្យចិនជួលឲ្យចិនហើយដាក់ផ្លាកថាកាស៊ីណូអញ្ចឹងកាស៊ីណូគាត់ត្រូវជាប់កាតព្វកិច្ចបង់ពន្ធឬក៏បង់ចំណូលមួយនៅក្នុងអគ្គនាយកដ្ឋានឧស្សាហកម្មហិរញ្ញវត្ថុអញ្ចឹងគាត់ថាគាត់អត់ត្រូវបង់ពន្ធទៀតទេ
ហ្នឹងជាការខុសនៃគោលការណ៍មួយយើងទៅជំរុញនៅកិច្ចការនេះងារនេះដែរចា៎បាទមិនទាំងអស់ទេមានខ្លះដែលគាត់ច្រោកអញ្ចឹងប៉ុន្តែយើងនឹងពង្រឹងធ្វើយ៉ាងណាឲ្យគាត់យល់អំពីកាតព្វកិច្ចថាទោះបីជាបងចំណូលនៅក្នុងអគ្គយុឋានឬខាងចំណូលលបែងរឿងពន្ធដារមិនអាចយក VAT ទៅទុកបាននេះពីព្រោះអ្នកដែលទៅស្នាក់នៅគឺត្រូវបង់ថ្លៃបន្ទប់ផងត្រូវបង់ VAT ទៀត VAT ជាចំណូលរដ្ឋដែលគាត់យើងខ្ចីដៃគាត់ជាអ្នកប្រមូលបាទអញ្ចឹងយើងទៅប្រមូលចំណូលនឹងផងទៅពង្រឹងមួយទៀតពង្រឹងនៅវិស័យសំណង់សហគ្រាសមួយចំនួនដែលគាត់មកសាងសង់នៅកំពង់សោមយើងពិនិត្យមើលការចុះបញ្ជីបង់ពន្ធរបស់ក្រុមហ៊ុនសំណង់ទាំងនោះថាតើបានបង់ពន្ធឬក៏បានចុះបញ្ជីត្រឹមត្រូវអត់ពីឧទាហរណ៍ contract មួយការចុះកិច្ចសន្យាសាងសង់មួយអូតែលមួយសាងសង់អស់50លានដុល្លារទីហោក្រុមហ៊ុនសាងសង់នោះបាន50លានគឺជាចំណូលរបស់ក្រុមហ៊ុនដែលមានកាតព្វកិច្ចត្រូវប្រកាសបង់ពន្ធនៅចំណូលនោះបាទអញ្ចឹងមានក្រុមហ៊ុនមួយចំនួនទៀតដែលគ្រាន់តែថាបានកិច្ចសន្យាហើយសាងសង់អត់មានមកចុះបញ្ជីបង់ពន្ធទេអញ្ចឹងក៏យើងត្រូវតែកិច្ចសហការខ្ពស់ជាមួយនឹងអញ្ញាធមមូលដ្ឋានដែរចា៎បើសិនជាគាត់មានច្បាប់សាងសង់ហើយអីហើយតែបើខ្វះតែបតង់ខ្វះតែការចុះបញ្ជីពន្ធដារមួយក៏មិនអាចឲ្យសាងសង់បាននេះពីព្រោះក្រុមហ៊ុនមួយនៅក្នុងដែលសាងសង់ដែលមិនមានការចុះបញ្ជីពីពន្ធដារត្រឹមត្រូវគឺយើងមិនអាចអញ្ញាតទេបាទអញ្ចឹងត្រូវឲ្យកតាបកិច្ចគាត់ត្រូវមានការចុះបញ្ជីតាមច្បាប់នៃពុនដាបើសិនជាគាត់មកធ្វើអាជីវកម្មចំនួន15ថ្ងៃត្រូវចុះបញ្ជីបង់ពន្ធហ្មងអញ្ចឹងយើងខ្ញុំបដោតទៅលើអនុលោមភាពនៃក្រុមហ៊ុនទាំងនោះហើយឃើញក្រុមហ៊ុនមួយចំនួនបានចុះបញ្ជីត្រឹមត្រូវហើយមួយចំនួនទៀតប្រហែលជាគាត់មិនទាន់បានមកចុះឬក៏គាត់មិនដឹងអញ្ចឹងយើងខ្ញុំសហការជាមួយនឹងអាជ្ញាធរមូលដ្ឋានដើម្បីពង្រឹងនៅកិច្ចការងារនេះអញ្ចឹងបញ្ហាខេត្តសៀមរាបយើងចុះទៅនឹងបានលទ្ធផលច្រើនហើយជាពិសេសបានកិច្ចគាំទ្រសហការពីអាជ្ញាធរមូលដ្ឋានបាទចា៎អញ្ចឹងអរគុណអៃដមចា៎អញ្ចឹងចាត់ទស្សនជនលោកអ្នកបានជ្រាបឬមកហើយអំពីបេសកកម្មរបស់អៃដមកងវិបុលក៏ដូចជាគណៈកម្មការឬក៏មន្ត្រីដែលពាក់ព័ន្ធផ្នែកពន្ធដារអញ្ជើញទៅខេត្តប្រសេនុនេះគឺជាការងារយ៉ាងសំខាន់ហើយសង្ឃឹមថានឹងមានការសហការពីអ្នកដែលជាប់ពន្ធតែម្ដងចា៎នឹងខ្ញុំស្ដាប់នៅអ្វីដែលជាប្រសាសន៍របស់អៃដមគឺឃើញថាអៃដមទី1គឺខិតខំធ្វើការងារដែលពាក់ព័ន្ធជាមួយនឹងស្ថាប័នជាច្រើនហើយជាមួយនឹងបុគ្គលផ្សេងៗទៀតជាច្រើនហើយទន្ទឹមទៅនឹងនោះអ្វីដែលខ្ញុំជឿជាក់គឺថាផ្នែកខាងក្នុងនេះក៏ត្រូវធ្វើដែរបាទនេះថាធនធានមនុស្សរបស់ខាងអគ្គនាយកដ្ឋានពន្ធដារតែម្ដងត្រូវពង្រឹងកតា system ហ្នឹងអាចគាត់ជួលអត់គាត់ធ្វើអត់ការអនុវត្តរបស់គាត់យ៉ាងម៉េចប៉ុន្តែក្នុងរយៈពេល5ឆ្នាំកន្លងមកនេះចាគិតចាប់នៅក្នុងផែនការយុទ្ធសាស្ត្រគៀងកោចំណូលរយៈពេលមធ្យមឆ្នាំ2014ដល់ឆ្នាំ2018
គឺឃើញថាការអនុវត្តផ្សេងផ្សេងមានភាពល្អប្រសើរឡើងហើយនាងខ្ញុំក៏បានដឹងបន្ថែមទៀតផងដែរថាអគ្គនាយកដ្ឋានពន្ធដារមានគណៈកម្មការផ្នែកធនធានមនុស្សនេះតែម្ដងចា៎ហើយក្នុងកិច្ចប្រជុំសរុបឆមាសទី1ដែលក្រោមវត្តមានសំតោក្រមអធិបតីភាពរបស់ឯកឧត្តមបណ្ឌិតរមត្រីអូនពាន់នីរដ្ឋចារមត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុចំណុចមួយឯកឧត្តមចាដែលនឹងខ្ញុំចាប់អារម្មណ៍គឺពាក់ព័ន្ធជាមួយនឹងគោលការណ៍កំណត់ចំណាត់ថ្នាក់ចំណុចនេះយ៉ាងដូចម្ដេចដែរចានៅក្នុងឆ្នាំ2015យោងទៅនឹងយុទ្ធសាស្ត្រគៀងគរចំណូលរយៈពេលមជ្ឈុំ2014-2018កិច្ចយុទ្ធានពុនដាបានបង្កើតនៅគណៈកម្មការរបស់គណៈយុទ្ធានពុនដាមួយដើម្បីរៀបចំកំណែតម្រង់នៃការគ្រប់គ្រងធនធានមនុស្សនេះឯងខ្ញុំចាំថានៅក្នុងការខ្ញុំមកធ្វើជាអគ្គនាយកដំបូងគឺខ្ញុំផ្ដោតទៅលើធនធានមនុស្សសំខាន់វាព្រោះធនធានមនុស្សនេះវាជាឆ្អឹងខ្នងមួយសម្រាប់ទ្រទ្រង់នៃអង្គភាពបើសិនជាការគ្រប់គ្រងធនធានមនុស្សឬក៏ធនធានមនុស្សអត់ល្អអង្គភាពនោះអត់ដើរឬក៏មិនទៅមុខទេអញ្ចឹងចាប់ដើមដំបូងគឺខ្ញុំគ្រប់គ្រងដោយដាក់ឲ្យប្រើប្រាស់នៅប្រព័ន្ធ scan ម្រាមដៃនៅវត្តមានពីមុនមកមន្ត្រីយើងគាត់ថាចុះវត្តមានមកថាមកចូលធ្វើការនៅម៉ោងប៉ណ្ណេះអីប៉ណ្ណេះសញ្ញាទៅបាទចុះហត្ថលេខាខ្លួនឯងដាក់ខ្លួនឯងអញ្ចឹងគាត់មកធ្វើការម៉ោង10គាត់ដាក់ម៉ោង7យល់ទេបាទតែបើសិនប្រព័ន្ធ scan ម្រាមដៃ scan ម៉ោង10គឺវាកត់ត្រាម៉ោង10បាទខ្ញុំមិនអាចមើលរំលងថាអ្នកជាប់ពន្ធមកចាំបងពុនមក8ហើយមន្ត្រីខ្ញុំមកម៉ោង10ការផ្តល់សេវាទៅយ៉ាងម៉េចចា៎បាទនឹងគឺត្រូវតែពង្រឹងធនធានមនុស្សហ្នឹងធនធានមនុស្សអបាកិច្ចល្អនឹងដើម្បីឲ្យផ្តល់សេវាបានល្អបាទអញ្ចឹងយើងចាប់ដើមពេលនោះមកហើយរៀបចំយុទ្ធសាស្ត្រ2014ហ្នឹងបានមានគណៈកម្មការរៀបចំកំណែទម្រង់ធនធានមនុស្សដែលយើងមានរៀបចំផែនការយុទ្ធសាស្ត្រនិងផែនការប្រតិបត្តិនៃធនធានមនុស្សហ្នឹងយើងដាក់ឲ្យអនុវត្តនៅក្នុងការពង្រឹងនៅធនធានមនុស្សហ្នឹងយើងបានជោគជ័យច្រើននៅក្នុងការរៀបចំផែនការយុទ្ធសាស្ត្រនិងផែនការប្រតិបត្តិគ្រប់គ្រងធនធានមនុស្សហ្នឹងគឺមានគោលបំណងសម្រាប់ឲ្យអនុវត្តនឹងដើម្បីឲ្យសម្រេចបាននៅគោលដៅសំខាន់ៗមាន3ទី1គឺជាការលើកស្ទួយនិងពង្រឹងគោលការណ៍នៃនីតិវិធីនិងបែបបទនៃការងារគ្រប់គ្រងនៃការជ្រើសរើសចាត់តាំងទេភារកិច្ចប្រកបដោយប្រសិទ្ធភាពនិងតម្លាភាពនិងវិជ្ជាជីវៈខ្ពស់ស្របតាមសភាពការជាក់ស្ដែងនិងតម្រូវការចាំបាច់របស់អគ្គនាយកដ្ឋានពន្ធដារបាទនឹងទី2គឺការរៀបចំគ្រប់គ្រងដំណើរការការងារផ្នែកធនធានមនុស្សតាមប្រព័ន្ធគ្រប់គ្រងបានច្បាស់លាស់ស្របតាមស្តង់ដារកម្រិតខ្ពស់តាមរយៈការបង្កើតនៅប្រព័ន្ធគ្រប់គ្រងទិន្នន័យមន្ត្រីរាជការ
ុនដាតាមប្រព័ន្ធចែកវិភពព័ត៌មានអញ្ចឹងយើងរៀបចំជាប្រព័ន្ធ database នៅក្នុងនោះគឺយើងបញ្ចូលទិន្នន័យនៃមន្ត្រីទាំងអស់ទាំងព័ត៌មានតើខ្លួនព័ត៌មានការងាររដ្ឋព័ត៌មានគ្រួសារអំពីកម្រិតវប្បធម៌របស់គាត់អំពីបទពិសោធន៍ជំនាញរបស់គាត់ហើយនឹងការគ្រប់គ្រងអំពីគណនីនៅធនាគារឯងដាក់ចូលក្នុងទាំងអស់ហើយនឹងឯកសារពាក់ព័ន្ធផ្សេងផ្សេងទៀតអញ្ចឹងប្រព័ន្ធយើងគ្រប់គ្រងតាមទៅហើយគ្រប់គ្រងទាំងម៉ោងគាត់ចូលធ្វើការគាត់ស្កេនរៀបដៃគឺវា record គាត់ត្រានៅក្នុងប្រព័ន្ធហ្នឹងបាទប្រព័ន្ធ database នេះខ្ញុំចាំបានថាមាន reporting system ទៀតជារៀងរាល់ថ្ងៃហើយយើងបានរៀបចំនៅប្រព័ន្ធរបាយការណ៍ការងារផ្ទាល់ខ្លួនអញ្ចឹងមន្ត្រីទាំងអស់របស់គណៈយុវជនប៉ុណ្ដាហ្នឹងត្រូវ log in ចូលនៅក្នុង system រាល់ពេលល្ងាចគាត់ធ្វើការថ្ងៃហ្នឹងគាត់ធ្វើអីខ្លះគាត់រាយការណ៍ថាគាត់បានទៅធ្វើលិខិតមួយទៅកំណត់ពុនអ្នកជាប់ពុនគាត់បានផ្ដល់សេវាឲ្យក្រុមហ៊ុននេះក្រុមហ៊ុននេះក្រុមហ៊ុននេះគាត់បានធ្វើហើយរបាយការណ៍ហ្នឹងគឺត្រូវបានវាចម្លៃដោយប្រធានអង្គភាពនីមួយនីមួយមុននឹងមកវាចម្លៃដោយអគ្គនាយកអញ្ចឹងខ្ញុំអនុញ្ញាតឲ្យប្រធានអង្គភាពមន្ត្រីវាចម្លៃដោយប្រធានការិយាល័យទីការិយាល័យវាចម្លៃដោយប្រធានយុគឋានហើយប្រធានយុគឋានវាចម្លៃដោយអគ្គនាយកបាទអញ្ចឹងយើងវាយចម្លៃបន្តគ្នាអញ្ចឹងប្រព័ន្ធនេះមានប្រសិទ្ធភាពអ្នកខ្លះអៀនខ្លួនដែរបើស្អាតអត់មានវាយបញ្ចូលអត់ធ្វើអីនោះហើយគាត់ត្រូវខិតខំហើយ performance base នេះលទ្ធផលការងារនេះគឺវាឆ្លុះបញ្ចាំងនៅការតម្លើងឋានៈតម្លើងមុខងារឲ្យគាត់ថាគាត់សកម្មមែនគឺយើងត្រូវតែតម្លើងគ្មានអ្នកចំណាយនេះបើអ្នកចំណាយថាណែគាត់បានធ្វើការនេះល្អហើយអ្នកដែលចំណាយមានអីខ្លះមកព្រុសប្រាប់គេហ្នឹងគឺជាប្រព័ន្ធមួយដែលយើងគ្រប់គ្រងវាចម្លៃមន្ត្រីនៅក្នុងហ្នឹងរីឯចំណុចទី3គឺការកែលម្អនៅរចនាសម្ព័ន្ធគ្រប់គ្រងធនធានមនុស្សតាមរយៈការដាក់ឲ្យអនុវត្តប្រព័ន្ធគ្រប់គ្រងនិងវាចម្លៃលទ្ធផលការងារដើម្បីបង្កើនសិទ្ធិភាពនិងផលិតភាពការងាររបស់មន្ត្រីរាជការគ្រប់លំដាប់ថ្នាក់ផ្នែកមួយទៀតយើងបានរៀបចំនៅគោលការណ៍ចំណាត់ថ្នាក់បាទគោលការណ៍ចំណាត់ថ្នាក់បាទគោលការណ៍ចំណាត់ថ្នាក់ហ្នឹងអានេះថ្មីថ្មីទេបាទចា៎គឺយើងបានរៀបចំនៅដែលអាយដាមឧបៈដូចបានអញ្ជើញមកថ្មីថ្មីនេះគឺមានការគ្រប់គ្រងហើយលើកទឹកចិត្តឲ្យយើងខ្ញុំបន្តហើយយើងខ្ញុំសាកល្បងទេថាក្នុងយុគឋានមួយពីរសិនបាទគោលការណ៍ចំណាត់ថ្នាក់នេះគឺគេហៅ demerit system គោលការណ៍ចំណាត់ថ្នាក់ថ្នាក់ដឹកនាំនេះមានន័យថាគឺយើងចង់ឲ្យប្រធានអង្គភាពនីមួយៗប្រកបការងារដោយប្រសិទ្ធភាពតម្លាភាពចា៎និងគ្រប់គ្រងអង្គភាពផ្ទាល់នឹងឲ្យមានការទូខុសត្រូវរបស់ប្រធានអង្គភាពនឹងច្បាស់លាស់ហើយនឹងចំពោះកិច្ចការងារសំខាន់សំខាន់មួយចំនួនទៀតគោលការណ៍នេះគឺយើងខ្ញុំបានដាក់ឲ្យជា scoring បន្ទុក
ថានៅក្នុងមួយឆ្នាំគាត់បានទទួល10ពិន្ទុហ្នឹងឧទាហរណ៍អញ្ចឹងចាតែបើគាត់យើងដាក់ការងារឬក៏ការងារគាត់មិនបានបំពេញចំនួនប្រមាណអញ្ចឹងទៅគឺត្រូវដកពិន្ទុតាមហ្នឹងឧទាហរណ៍ថាក្នុងការងារ10ដាក់ទៅគាត់មិនបានបំពេញ2អញ្ចឹងដក2ពិន្ទុដក2ពិន្ទុចាអញ្ចឹងក៏សល់តែ8បាទសល់8បើហើយបើដាក់តទៀតអត់ធ្វើគ្រប់មានឯ performance base របស់គាត់ធ្លាក់នៅ10អេធ្លាក់អស់ពិន្ទុអញ្ចឹងអស់ពិន្ទុគាត់នៅក្នុងប្រព័ន្ធហ្នឹងគាត់ដឹងខ្លួនឯងហ្មងគាត់ថាគាត់អស់ពិន្ទុអញ្ចឹងយើងអាចមានវិធានការថាប្រសិទ្ធភាពការងារនៃប្រធានអង្គភាពមួយមួយហ្នឹងអត់មានប្រសិទ្ធភាពអញ្ចឹងថ្នាក់ដឹកនាំត្រូវពិនិត្យមើលត្រូវផ្ទេរគាត់ទៅកន្លែងណាផ្សេងឬក៏ទុកគាត់ទៅណាឬក៏ត្រូវវាយតម្លៃគាត់ថាត្រូវ improve ត្រូវឲ្យគាត់រៀនសូត្រថែមយើងត្រូវមានលិខិតមួយជូនដំណឹងទៅគាត់ថាគាត់ធ្លាក់ពិន្ទុហើយអីហើយសូមឲ្យគាត់ទៅរៀនបន្ថែមឬក៏មួយខិតខំឡើងបើមិនអញ្ចឹងទេយើងអាចដូរគាត់ចេញហើយអត់មានបកាយបាននេះពោះ you fail ណែមិនបានបំពេញនៅក្នុងលក្ខខណ្ឌនេះបាទគោលការណ៍នេះវាជាគោលការណ៍ថ្មីមួយប៉ុន្តែខ្ញុំយល់ថាអាចតឹងសម្រាប់អ្នកដែលអនុវត្តប៉ុន្តែខ្ញុំសូមជម្រាបថាចំណូលអង្គភាពប្រមូលចំនួន1បើសិនជាគ្មានការគ្រប់គ្រងច្បាស់លាស់ទេខ្ញុំថាយើងរកចំណូលអត់ទាន់ឲ្យគេហូបមានន័យថាដាច់ពោះគេចា៎បើយើងធ្វើការអីងារផ្សេងទៀតដែលធ្វើការទៅទុបីគ្រប់មិនគ្រប់ឬក៏ជោគជ័យមិនជោគជ័យជោគជ័យខ្លះឧទាហរណ៍អញ្ចឹងវាអត់សូវឯងហ្មងទេប៉ុន្តែកន្លែងចំណូលនេះបើសិនឧទាហរណ៍ថាយើងធ្វើការងារមួយដោយសារតែការធ្វេសប្រហែសរបស់មន្ត្រីឬក៏ដោយសារតែការមិនប្រឹងប្រែងនៃការខិតខំរកចំណូលវាធ្វើឲ្យចំណូលធ្លាក់វាជាការទូខុសត្រូវមួយធំហើយសួរថារដ្ឋត្រូវការឧទាហរណ៍1លានដុល្លារសម្រាប់បើកវគ្គខែបើខ្ញុំរកបានតែ800,000អានឹងជាចំណុចមួយពិបាកហើយការកំណែតម្រង់ពន្ធដារនេះគឺមិនមែនជាការងាយស្រួលទេពិបាកណាស់ប្រឹងខ្លាំងប៉ះអ្នកជាប់ពន្ធដែលគាត់មិនចង់បង់មិនទេមិនសប្បាយចិត្តទេចា៎ហើយយើងប្រឹងអនុវត្តខ្លាំងមែនទែនទៀតមន្ត្រីដែលនៅក្នុងហ្នឹងក៏មានការរើបំរាស់ថា resist change មិនចង់កែតម្រង់អ្វីដែលធ្លាប់គាត់ធ្វើស្រួលហើយអត់ចង់អញ្ចឹងវាអត់ជំរឿសទេចា៎ត្រូវតែរៀបចំប្រព័ន្ធគ្រប់គ្រងអភិបាលកិច្ចមួយដ៏ល្អសម្រាប់គ្រប់គ្រងនៅស្ថាប័នហ្នឹងឯងបើសិនជាយើងមិនធ្វើឲ្យបានច្បាស់លាស់ហើយមានប្រព័ន្ធគ្រប់គ្រងត្រឹមត្រូវលំបាកចំណូលពីស្ពីសមិនដឹងស្អីទេបាទអញ្ចឹងការរកចំណូលមិនមែនចេះស្រួលទេចា៎មនុស្សនៅលើលុយបាទ
នោះហើយបើយើងអត់មានប្រព័ន្ធគ្រប់គ្រងត្រឹមត្រូវអ្នកជាប់ពន្ធក៏មិនតម្លាភាពមួយយើងអត់បង់ហើយអ្នកដែលប្រមូលចំណូលមន្ត្រីយើងខ្ញុំបើសិនជាគាត់មិនចង់ធ្វើឲ្យគាត់រៀងខ្ជិលផងអីផងមិនបាននេះចាអាហ្នឹងគឺជាចំណុចមួយដែលយើងត្រូវតែធ្វើប្រព័ន្ធហ្នឹងចាដើម្បីទុកឱកាសឲ្យអ្នកដែលគេសកម្មគេមានបាទអាចមានឱកាសបាទចាប៉ុន្តែនឹងខ្ញុំសូមបញ្ជាក់បានថាគោលការណ៍កំណត់ចំណាត់ថ្នាក់ដែលអគ្គនាយកដ្ឋានពន្ធដារបានបង្កើតឡើងនេះគឺវាតម្លៃតែលើប្រធានអង្គភាពទេអាយដាមចាឬចាយើងដាក់ហើយយើងសាករបងនៅក្នុងប្រមាណអង្គភាពសិនបាទចានេះជាការ testing មួយពីព្រោះប្រព័ន្ធនេះយើងបានរីកាជូនអាយដាមប៉ាក់ហើយអាយដាមប៉ាក់ឲ្យមានការសាករបងចាអនុញ្ញាតដែរបាទដូច្នេះយើងខ្ញុំសង្ឃឹមថាបន្ទាប់ពីការធ្វើ pilot test ទៅឆ្នាំ2020យើងដាក់ឲ្យ full ទៅអញ្ចឹងទៅឲ្យពេញដើម្បីឲ្យពង្រឹងនៅការគ្រប់គ្រងនិងការអនុវត្តការងារឲ្យមានប្រសិទ្ធភាពជាងមុនជួនកាលខ្ញុំសង្កេតឃើញថាជួនកាលប្រធានអង្គភាពខ្លះមានចំណាឧទាហរណ៍ពីរដ្ឋមន្ត្រីថាឲ្យផ្ដល់យោបល់ឧទាហរណ៍យើងខ្ញុំបានចាត់ជំនាញឬក៏ប្រធានអង្គភាពមួយឲ្យផ្ដល់យោបល់មកឲ្យកញ្ញុពិនិត្យសម្រេចដើម្បីដាក់ជូនទៅបបាក់វិញប៉ុន្តែលិខិតហ្នឹងបាត់3ខែអីអត់ទាន់មកអាហ្នឹងក៏ជាការដកបន្ទុកមួយដែរពីព្រោះត្រូវតែយកចិត្តទុកដាក់ខ្ពស់ជាមួយនឹងបទបញ្ជាឬក៏ instruction របស់ថ្នាក់ដឹកនាំចា៎បាទការងារសំខាន់ចា៎យើងមិនអាចធ្វេសប្រហែសយើងមិនទុកចោលបានហើយអ្នកជាប់ពន្ធគេដាក់លិខិតមកស្នើសុំនេះសុំនោះសុំឲ្យយើងដោះស្រាយនេះដោះស្រាយនោះហើយយើងមិនទុកចោលហួសពេលវេលាក៏យើងត្រូវតែយកចិត្តទុកដាក់ដែរពីព្រោះរាល់សំណើរាល់ការងារទាំងអស់ក៏ត្រូវតែយកចិត្តទុកដាក់ខ្ពស់សម្រាប់ការផ្តល់សេវាព្រោះគេមកបង់ពន្ធយើងត្រូវផ្តល់សេវាឲ្យគេបានល្អចា៎បាទចា៎ពេលសាសាមញ្ញវាជាប្រាប់ថាយកលុយមកអស់ចា៎បាទយើងលុយមកបង់ហើយទៅធ្វើបានល្អចា៎នឹងខ្ញុំសូមថ្លែងអំណរគុណឲ្យដល់ចា៎ដែលឲ្យដល់បានចំណាយពេលវេលាដ៏មានតម្លៃផ្តល់ជាកិច្ចសម្ភារហើយជាពិសេសគឺរឿងរ៉ាវដ៏សំខាន់ដែលអគ្គនាយកដ្ឋានពន្ធដារបាននឹងកំពុងតែធ្វើសូមបញ្ជាក់ជូនទស្សនិកជនថានេះសង្ខេបទេបើនៅក្រោយឆាកឯនៅក្នុងបន្ទប់អីគឺឃើញឯកសារយ៉ាងច្រើនចា៎បាទន័យថាអគ្គនាយកដ្ឋានពន្ធដារក្រោមការដឹកនាំរបស់ឯកឧត្តមកុងវិបុលគឺមានការងារច្រើនតែម្ដងចឹងសូមជូនពរឲ្យជោគជ័យជាបន្តទៀតឯកឧត្តមចា៎អរគុណឯកឧត្តមចា៎ចា៎ទស្សនិកជននេះខ្ញុំសូមថ្លែងអំណរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃរបស់លោកអ្នកតាមដានទស្សនាកិច្ចសម្ភារនេះតាំងពីដើមរហូតដល់ចប់នឹងខ្ញុំនៅពេលនេះចា៎សូមគោរពលាត្រឹមតែប៉ុណ្ណេះចា៎